មានតែលើសានមួយទេដែលដៃចង់បានលោកខ្លាំងបំផុតតែលោកមិនទៅស្រុកថៃឲ្យតែខ្មែរបើកចិត្តទទួលយកអ្នកមានសមត្ថភាពក្នុងពុកប្រហេតណាក៏ដោយដើម្បីទៅជាតិសាសនាព្រះមហាក្សត្រណាលោកទាំងឡាយនឹងឃើញអ្នកមានសមត្ថភាពច្រើនជាងខ្ញុំកណាខ្លាធ្វើលបងឲ្យធ្វើលបងពាត់វត្តនេះបាញ់យីវិគូម្ដងរបស់លោកតាបាទដឹងហ៎នេះបាទដឹងហ៎ណាគូម្ដងមូលតាធំបំផុតគឺអត់ធ្វើអីទាំងអស់គឺធ្វើលបងឲ្យធ្វើលបងពាត់វត្តនេះលោកត្រឡប់ពីស្រុកថៃមកតាំងតែពីឆ្នាំ2000តាំងពីឆ្នាំ2000លោកត្រឡប់មកពីស្រុកថៃមកគង់ស្រុកខ្មែរយ៉ាងអត់កំបាំងបំផុតហើយថៃទាំងរាជទាំងមន្ត្រីទាំងស្ដេចជឿនតែលួចមកតាមឡានក្រុងគឺគេដាក់មកឡានក្រុងម្លងក្រុងគឺចូលឆ្លងព្រំដែនមកថ្វាយគង់គឺចង់បានលោកទៅខ្លាំងបំផុតចង់ឲ្យលោកទៅនៅក្នុងស្រុកថៃវិញទៅសកួតក្នុងស្រុកថៃតែលោកមិនទៅលោកគិតថាពីដើមថាស្រុកខ្មែរយើងវានៅសង្គ្រាមនៅអីចឹងទៅវាពិបាកឥឡូវវាអស់សង្គ្រាមអស់អីហើយលោកចង់នៅទៅបីកំណើតលោកហើយលោកអូសាននេះណាអស់លោកសុយពោះទាំងឡាយគឺប្រកែមិនចាញ់លោកអូសួងទេអាត្មាធ្លាប់ដឹងព្រះលោកមហាអង្គកាលថៃហើយចង់ដឹងលោកអ៊ូសានហើយលោកអ៊ូសួងថាអស់ពីលោកអ៊ូសួងហើយលោកអ៊ូសានប្រកែអីមកខ្លះហើយនៅសង្កេតគឺដឹងណាស្គាល់ដែរតែសង្កេតមិនហៅលោកអ៊ូសានទេណាខាងថៃខាងសង្កេតនោះខ្មែរសង្កេតនោះហៅថាលោកពូច័ន្ទអរិយៈសំសងប្រទេសលោកពូច័ន្ទបានថាអរិយៈសំពីប្រទេសលោកអូវចាន់ណាគឺលោកអូវខ្មែរថៃហើយលោកអូវលោកអូវសាននេះលោកបកកែតងថាកាលនោះថៃចង់ទៅសោតថាលោកខ្លាំងល្បីម៉េចលោកថាតែលោកពិសារលោកមិនសូវព្រោះទេលោកអូវសានណាលោកអូវសានលោកច្រើនតែអញឯងអត់មានយូរមិនមានលោកពោលោកស្រីអីទេលោកថាអើបើឯងចង់សោតថាអញខ្លាំងតើតើអញខ្លាំងខ្លាំងបាច់មាត់បាច់យកអីច្រើនមកទីឥឡូវឲ្យទៅដេញគួបាន100ក្បាលមកសិនហើយមែនអ្នកគាត់សំខៅនឹងមួយគាត់ទៅរកគួបាន100ក្បាលមកមែនតែទិញគេមកណាទិញគេជួលគេមកខ្លះ100ក្បាលមកគេធ្វើក្រោលមួយធំអញ្ចឹងគឺក្រោលមួយធំហើយដាក់គួ100ក្បាលក្នុងហ្នឹងហើយលោកអូសានលោកថាអើយកព្រះទៅហើយទៅពាក់អង្គណាក៏ពាក់ដែរបានថៃនឹងយកព្រះពីលោកទៅយកទៅចោមអង្គមួយចោមអង្គមួយហើយលោកឲ្យយកកំភ្លើងទៅបាញ់អង្គ100នឹងបាញ់អង្គណាក៏បាញ់នោះគឺបាញ់មិនចេញទាំងអស់ទៅលោកសានណាហើយលោកនៅភ្នំត្បៃនៅតាមភ្នំដងរែកដូចគ្នាព្រោះលោកអូសានជាកូនសិស្សផ្ទាល់របស់លោកអូសួងហើយលោកសេនហើយលោកអូសេននេះជាគ្រូរបស់លោកអូខួនទៀតមែនពិតប្រាកដរហូតដល់ប្រជាពលរដ្ឋគាត់មួយនិយាយក្តែងក្តែងថាលោកអូសានហ្នឹងគឺបើសិនជាអត់ខ្លាំងមែនណាហើយជាមិនអាចរស់នៅបានទេនៅក្នុង
មកពេលបច្ចុប្បន្ននេះទៅណាបាទអញ្ចឹងបានគាត់មកនិយាយថាលោកឪខ្សាហ្នឹងគឺជួយពួកគាត់ហ្នឹងឲ្យរួចផុតចាកអំពីសេចក្តីស្លាប់ទៅណាបានអ្នកខ្លះទៅនៅអាមេរិកទៅអ្នកខ្លះទៅនៅកាណាដាទៅអ្នកខ្លះក៏ទៅនៅបារាំងនៅរងថ្ងៃហ្នឹងមានអ្នកអងហ្នឹងគាត់មានសិទ្ធិគុណលោកនៅស្រុកក្រៅច្រើនណាអ្នកខ្លះទៅនៅអាមេរិករដ្ឋកាលីហ្វ័រញ៉ាម៉ាសាឈូសេតអីយ៉ាងទៅអ្នកខ្លះកាណាដាអ្នកខ្លះបារាំងអ្នកខ្លះស្វីសប៉ុន្តែពីលមកល្បីបច្ចុប្បន្ននេះគឺសិស្សគុណទាំងនោះមានអ្នកខ្លះមកជួបអាត្មាហើយអ្នកខ្លះនៅទេដោយសារការមានការមាញឹកអីយ៉ាងទៅហូចអ្នកខ្លះទៀតសិស្សគុណស្រុកខ្មែរទៀតគេតែងតែមកជួបយើងទៅដើម្បីអីមកថ្វាយអង្គមប្រណិប័តលោកកាលមុនហ្នឹងឃើញសិស្សគុណដែលនៅជំរំបានមកជួបអាត្មាហើយមុននេះប្រហែល3ថ្ងៃមុននេះគឺសិស្សគុណនៅអាមេរិកហ្នឹងគាត់មកនិយាយពីគុណធម៌របស់លោកអ៊ូសានអ៊ូសានមកនៅវត្តលវៀហ្នឹងរហូតដល់លោកទៅនៅប៉ៃលិនវិញទៅណានៅបាន2ឆ្នាំឯងលោកក៏និមន្តទៅនៅជាមួយលោកលកសេនវិញទៅនៅលកសេនហ្នឹងចុងក្រោយហ្នឹងលោកក៏ទៅថៃទៅប៉ុន្តែលោកអត់បានបញ្ជាក់ឆ្នាំទេណាបងទៅណាលោកអត់បានបញ្ជាក់ឆ្នាំណាឆ្នាំណាឆ្នាំណីទេអត់បានបញ្ជាក់ទេក៏ទៅនៅជាមួយលកសេននៅប៉ៃលិនទៅក៏ចប់ពីហ្នឹងទៅបាត់លោកមួយរយៈហ្នឹងបានលេចឈ្មោះថានៅថៃនៅអីទៅប៉ុន្តែអាត្មានិយាយកាត់ទៅថាក្នុងឆ្នាំ2000នេះគឺលោកវិលមកស្រុកខ្មែរវិញហើយកណ្ណាព្រោះដោយសារមានការរដ្ឋនីនិមន្តពិសេសគុណគេដឹងថាលោកឪនៅមានប្រជញ្ញអញ្ចឹងណាកណ្ណានិយាយអំពីការបាត់លោករយៈពេលជាយូរឆ្នាំពជាពរដ្ឋដែលគាត់ជាសាច់ញាតិក្តីជាសិស្សគុណលោកឪសាននឹងក្តីតែងតែតាមស្វែងរកលោករហូតអូកណ្ណាបាទទាំងការស្វែងរកឲ្យលឺគីល្បីឈ្មោះថាលោកឪសាននឹងបានសកុតឲ្យនាំគ្នាទៅឲ្យទៅស្រាវជ្រាវនាំគ្នាហូតទៅដល់យកចបយកអីទៅគោះធៀបមើលទៀតអត់ឃើញចាតិកាវត្តទឹកជុំវត្តវិរិផាសុការាមហើយវត្តទឹកជុំបងសូមបងជាបឋមនេះខ្ញុំណាចង់ដឹងពីការកកើតអំពីវត្តនេះសិនតើវត្តនេះកើតតាំងពីឆ្នាំណាមកហើយចុះហេតុអីបានគេដាក់ឈ្មោះថាវត្តទឹកជុំអញ្ចឹងទៀតសូមបានពរដល់លោកអ្នកពិធីការទីកោទាំងអស់គ្នាជាទីរាប់អានវត្តទឹកជុំនេះពីដើមមកគឺមិនមែននៅនឹងទេបងទៅណាវត្តទឹកជុំនេះគឺពីដើមមកគឺមានឈ្មោះវត្តទឹកជុំទេពីដើមមកនោះគឺនៅនោះនៅខាងភូមិខាងជើងឯនោះគេហៅវត្តរក្សាអង្គទៅណាដោយវត្តនោះខ្វះខាតទឹកបច្ចេកទេសកាលនោះវាអត់មានជីកដំងដៃប្រើអញ្ចឹងទៅណាយើងជីកដំងយូងដំងដៃអត់មានបច្ចេកទេសដំងស្មប់បុកដូចយើងសម័យឥឡូវទេអញ្ចឹងដោយសារការខ្វះខាតទឹកហ្នឹងក៏ដូនតាយើងហ្នឹងក៏គាត់ឃើញថាការលំបាកដល់ប្រសង់ហ្នឹងក៏គាត់រើវត្តហ្នឹងមកដាក់នៅវត្តនេះវិញទៅណាហើយវត្តនេះគឺការរស់រើហ្នឹងគឺដោយកាលនេះបើតាមអាចារ្យនឹងសួរប្រវត្តិចាស់ចាស់ដែលគាត់បានស្លាប់អស់ហើយហ្នឹងគឺសម្ដេចមឿងទៅណាលោកអ៊ូសានលោកហើយប្រវណ្ណរដ្ឋពេជ្រមឿងដោយលោកបានជីវដីនៅទីនេះគឺដីធំដែរដីហ្នឹងគឺបើគិតជាហិកតាបច្ចុប្បន្នរងថ្ងៃនេះគឺ7ហិកតា7ហិកតាអូហ្នឹងហើយប៉ុនគាត់ថាលក្ខណៈនេះគឺអត់4ជ្រុងទេដោយសារតែការខ្វះខាតប្រជាពលរដ្ឋរៀបផ្ទះរៀបភូមិហ្នឹងក៏កាត់ខ្លះទៅទៅណាសោះប៉ុណ្ណឹងវត្តនេះគឺរើពីវត្តចាស់គេហៅវត្តចាស់ហ្នឹងគឺនៅភូមិគេហៅភូមិមួយគេហៅភូមិរពាក់សោះថ្ងៃហ្នឹងគេហៅភូមិរពាក់ដដែលឬពីកាលនោះមកគឺនៅនេះហើយកសាងឡើងដោយសម្ដេចមឿងហ្នឹងគេជីវដីដើម្បីមកសាងវត្តហ្នឹងគឺណាហើយមានសម្ដេចជួនណាទីចូលរួមចឹងទៅអូមានសម្ដេចប្រសង់រាជជួនណាចូលរួមដែររហូតមកដល់កសាងវត្តហ្នឹងគេផ្លាស់ប្ដូរឈ្មោះវត្តរក្សាអង្គហ្នឹងមកវត្តទឹកជុំហ្នឹងដោយសារអីដោយសារមានអូពតជុំវិញគ
កណាទេហើយកាលនោះអូនេះគឺតែងតែលិចទឹកអូទឹកហូរកាត់វត្តជារាល់ឆ្នាំហ្នឹងខែជុំបិណ្ឌឡើងហ្នឹងឃើញថាវត្តនេះគឺមានទឹកជុំវិញហើយក្នុងវត្តក៏មានទឹកដោយសារអូឡើងអញ្ចឹងទៅទឹកឡើងទៅក៏ហូរកាត់វត្តអញ្ចឹងទៅហើយជាពរវត្តឯនឹងនៅក្នុងនោះវាដាក់ឈ្មោះបលីថាវីរីផាសុការាមកណាទឹកពាត់ជុំវិញវត្តហ្នឹងគេហៅឈ្មោះវត្តទឹកជុំតែម្ដងណាបើតាមខ្ញុំកណាបានដឹងព័ត៌មានត្រួសត្រាសមកថាប្រវត្តិទីវត្តអារាមនេះគឺសម្បូរទៅដោយអ្នកចេះដឹងច្រើនព្រះអង្គពីដើមមកថាពិតដែរទេទៀតវត្តនេះគឺប្រជុំទៅដោយអ្នករៀនកាលពីដើមឡើយហ្នឹងគឺមានប្រសពឈុំដែលជាអ្នកយកចិត្តទុកដាក់ក្នុងការបណ្ដុះបណ្ដាលធនធានអ្នកចេះអញ្ចឹងណាបងគណៈ